អានេះម៉ាស៊ីនដេនេះម៉ាក់ស៊ីងើចប់ហ្មងប៉ុន្តែគ្រាន់នេះវាឆុងមកមើលគេចង់ដឹងដាក់សាក់បសោតជាមួយមាសសាក់មើលSinger ទាំងអស់ទាំងជើងទាំងអីប៉ុនគាត់ណាដឹងអានឹងផលិតនៅប្រទេសណាទេជើងខោមវានៅនេះវាជាប់មកដាក់ទៅជាប់ព្រឹកព្រឹកព្រឹកថប់ពីសាប់របស់គេដែរតែធ្លាប Thank you.